Bà Oppo A16 បែកអេក្រង់រក្សាស្នាដៃកូន បាទអញ្ចឹងយើងដូរអេក្រង់យើងចាប់ផ្ដើមដល់អេក្រង់ជាងយើងក៏សម្អាតបាទការសម្អាតនេះគឺយើងត្រូវសម្អាតឲ្យស្អាតកាវចាស់ចាស់បាទបើយើងមិនសម្អាតកាវចាស់ឲ្យបានស្អាតទេនៅពេលដែលយើងតម្លាក់អេក្រង់ថ្មីចូលនិងសបកក្រោយចូលគឺនឹងអត់ស្មើជាមួយនឹង frame របស់វាទេអញ្ចឹងយើងត្រូវតែសម្អាតឲ្យស្អាតនៅពេលដែលយើងសម្អាតស្អាតរួចអស់ហើយយើងចាប់ផ្ដើមតេស្តអេក្រង់បាទតេស្តអេក្រង់ថ្មីរបស់យើងហ្នឹងបាទថាតើដំណើរការដែលដំណើរការឬមួយក៏អត់បាទ ពួកខ្លះយើងអាចយកអេក្រង់មកមួយចំនួនអាចនឹងបាទអាចនឹងអេក្រង់មានបញ្ហាអញ្ចឹងយើងតេស្តរួចហើយយើងចាប់ផ្ដើមបិទកាវបាទយើងចាប់ផ្ដើមបិទកាវហើយកាវនេះបាទអត់អូសបានលឿនជាងទេគុណនឹង2បាទយើងដាក់ speed គុណនឹង2អត់បានលឿនជាងទេយើងថ្នមហើយនឹងផ្ចិតផ្ចង់ណាស់បាទអញ្ចឹងការបិទកាវយើងបិទតាមបច្ចេកទេសរៀងខ្លួនណាបាទតែសម្រាប់ខ្ញុំបិទជាមួយនឹងអេក្រង់តែម្ដងចំណែកឯនៅខាងក្រោមតួខ្ញុំបិទបាទចំកន្លែងកអេក្រង់ខ្ញុំបិទទៅលើ frame បាទបិទទៅលើ frame កុំឲ្យប៉ះកអេក្រង់អញ្ចឹងពេលដែលយើងបិទរួចយើងចាប់ផ្ដើមដាក់បាទកម្របសន្ទះក្រោយជាមួយនឹង frame ហ្នឹងបាទពេលដែលយើងចាប់ខ្ចៅរួចហើយយើងចាប់ផ្ដើមតម្លាក់ខ្នងក្រោយបាទយើងបិទកាយជាងមកយើងតម្លាក់ខ្នងក្រោយបាទ ហើយសារគាត់អត់ដូរសបកយើងក៏ប្រើសបកចាស់ហ្នឹងទៅព្រោះសបកសេរីយើងនេះវាយូរឆ្នាំបាទអញ្ចឹងទៅក៏លបអស់ខ្លាយខ្លះតែគាត់ថាដាក់ខេតទៅប្រើឲ្យតែបាទអេក្រង់អាចប្រើបានទៅបាទយកឲ្យកូនប្រើបាទអញ្ចឹងយើងរួចរាល់ប៉ុណ្ណឹងយើងរឹតកស៊ូមកបាទយើងរឹតកស៊ូបាន